សួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងជួបគ្នាទៅនឹងវីដេអូចម្លើយនៅលំហាត់ទី3មិញបាទអញ្ចឹងនៅក្នុងវីដេអូសាមមុនគឺខ្ញុំសូមបានបង្ហាញទៅនឹងចំណោទ1បាទអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមបង្ហាញទៅនឹងចម្លើយវិញម្ដងបាទអញ្ចឹងមុននឹងបង្ហាញចម្លើយខ្ញុំសូមអានទៅនឹងចំណោទបន្តិចបាទអញ្ចឹងមានន័យថាបូណាទិញតុក20គ្រឿងថ្លៃ1លានរៀលហើយជួលគេដឹកមកផ្ទះហ្នឹងបាទគឺអស់ចំនួន 20,000 រៀលទៀតអញ្ចឹងគេឲ្យរកថ្លៃតុកនីមួយៗបាទអញ្ចឹងនៅក្នុងលំហនេះដែរគឺមានចម្លើយ4បាទនៅអញ្ចឹងនៅក្នុងចម្លើយ4នេះគឺចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយ girl បាទអញ្ចឹងចម្លើយ girl គឺមានន័យថាតុកមួយហ្នឹងគឺថ្លៃ 51,000 រៀលបាទអញ្ចឹងសួរថាតើយើងគណនាយ៉ាងម៉េចបានឃើញដល់ទៅ 51,000 រៀលបាទបងប្អូនគិតមកផ្លែតគឺប្រហែលជាគិតថាចម្លើយកនេះគឺជាចម្លើយត្រឹមត្រូវបាទប៉ុន្តែមិនមែនទេដោយសារកន្លែងនេះគឺបងប្អូនពិនិត្យមើលកន្លែងនេះមួយទៀតគឺកាជួលបាទអញ្ចឹងកលឹះយើងគឺកន្លែងគេដឹកមកផ្ទះនេះគឺមានថាជួលគេដឹកមកអស់ 20,000 រៀលបន្ថែមទៀតបាទអញ្ចឹងបើសិនជាយើងអត់ជួលគេមកទេគឺចម្លើយកនេះគឺជាចម្លើយត្រឹមត្រូវហើយបាទប៉ុន្តែដោយសារកន្លែងនេះគឺយើងជួលដូច្នេះនៅក្នុងការកានាគឺយើងអត់នេះទេគឺយើងបូកទាំងអស់ទាំងថ្លៃជួលទាំងថ្លៃគេថាទិញថ្លៃដើមមក1លានរៀលនឹងទៀតបានយើងឃើញចម្លើយនៃតុកនេះមួយមួយបាទបាទអញ្ចឹងដើម្បីកាន់តែច្បាស់សូមតាមដានទៅនឹងវិធីនៃការកានាទាំងអស់គ្នាបាទអញ្ចឹងជាដំបូងគឺបងប្អូនត្រូវរកចំនួនតុកទាំងអស់សិនបាទអញ្ចឹងចំនួនតុកទាំងអស់យើង20ហ្នឹងគឺ1លានរៀលនេះហើយបន្តមកទៀតគឺយើងត្រូវបូកជាមួយទៅនឹងហៅថាការដឹកជញ្ជូនសេវាដឹកជញ្ជូនគឺ20,000រៀលទៀតបាទអញ្ចឹងសរុបទាំងអស់គឺមានចំនួន1លាន20,000រៀលបាទអញ្ចឹង1លាន20,000រៀលនេះគឺជាចំនួនគេហៅថាតម្លៃសរុបទាំងការដឹកជញ្ជូនហើយនិងតម្លៃកៅអី20គ្រឿងបាទបន្ទាប់ពីយើងឃើញចំនួន1លាន20,000រៀលនេះហើយគឺបងប្អូនត្រូវរកគេថាចំនួននៃថ្លៃដើមកៅអីនីមួយៗឃើញហើយបាទអញ្ចឹងមានថាយើងយកចំនួនយើងមកបាទ1លាន20,000រៀលនេះយកទៅចែកជាមួយនឹងចំនួនតុក20គ្រឿងនេះបាទអញ្ចឹងគឺសរុបទៅគឺនៅសល់ចម្លើយ 51,000 រៀលបាទអញ្ចឹងមានថាតុកមួយនេះគឺថ្លៃ 51,000 រៀលបាទអញ្ចឹងចម្លើយយើងគឺងាយងាយខ្លីខ្លីនេះទេបាទប៉ុន្តែគឺត្រូវការកណនានឹងឲ្យបានលម្អិតបាទបើមិនជិះគ្រាន់តែឃើញមកផ្លែតបងប្អូនធ្វើភ្លាមទៅគឺអាចខុសតែម្ដងលេខហ្នឹងបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាទៅនឹងវីដេអូនេះបាទអញ្ចឹងសូមកុំភ្លេចជួយ Like និង Subscribe ណាមួយផងដើម្បីទទួលបាននូវចំណេះដឹងល្អៗពី Channel យើងខ្ញុំបាទអញ្ចឹងយើងនឹងជួបគ្នាទៅនឹងចំណោទបន្តទៅទៀតបាទសូមអរគុណ